ខ្ញុំឈ្មោះសូវីតានជាគ្រូបង្រៀនវិទ្យាល័យនៅសំណាក់ឯកជនហ៊ុនសែនសួងរយៈពេលដប់ប្រាំឆ្នាំហើយហើយក៏ជាគ្រូឧទ្ទេសថ្នាក់ជាតិបាតុភូតរុវិជាគឺយើងបកស្រាយរាល់បាតុភូតទាំងអស់ដែលកើតមាននៅក្នុងធម្មជាតិហើយរួមបូកសំជាមួយទៅនឹងការបង្កើតថ្មីអញ្ចឹងរុវិជាតេតងជាមួយទៅនឹងវិស្វកម្មសំណង់វិស្វកម្មអគ្គិសនី ចាំវិស្វកម្មអាយធីវិស័យសុខាភិបាលហើយនឹងបាតុភូតផ្សេងៗទៀតតកតងជាមួយនឹងជីវភាពរស់នៅប្រចាំថ្ងៃកត្តាលើកទឹកចិត្តគឺតាំងពីសិក្សានៅក្នុងវ័យថ្នាក់មធ្យមសិក្សាចាអញ្ចឹងនៅថ្នាក់មធ្យមសិក្សាថ្នាក់ទី9ហ្នឹងគឺដោយសារតែមានការជ្រើសរើសប្រឡងសិល្បៈកណិតហើយនឹងរូបថ្នាក់ភាសាខ្មែរអញ្ចឹងក្នុងហ្នឹងនៅពេលដែលខ្ញុំឃើញ ថាមានការប្រឡងជ្រើសរើសអញ្ចឹងគឺខ្ញុំដាក់ទឹកចិត្តខ្លួនឯងថាខ្ញុំគួរតែប្រឡងមុខវិជ្ជាក្នុងចំណោមនោះអញ្ចឹងជាទិសដៅគឺវាជំរុញឲ្យខ្ញុំតាំងពីនឹងមកក្លាយទៅជាគ្រូរូបវិទ្យាជាគ្រូបង្រៀនរយៈពេល 16 ឆ្នាំនៅក្នុងវ័យរបស់ខ្ញុំគឺខ្ញុំចូលចិត្តជាងគេគឺការបង្រៀនអញ្ចឹងធ្វើតបិតថានៅពេលដែលខ្ញុំចប់ថ្នាក់ Master ថ្ងៃក្រោយទៅទិសដៅរបស់ខ្ញុំនឹងបង្រៀនគ្រូប៉ុន្តែរាល់ថ្ងៃក៏ខ្ញុំនៅតែបង្រៀនសិស្ស ប៉ុន្តែក៏ខ្ញុំសប្បាយចិត្តរីករាយមែនថាគឺខ្ញុំបានឡើងកម្រិតការបង្រៀនហ្នឹងរហូតទៅដល់គ្រូអញ្ចឹងគ្រូគាត់នឹងបានចែកចាយទៅសិស្សទៅគឺបានច្រើនជាងមុនអរគុណអ្នកទាំងអស់គ្នាដែលបានមើលវីដេអូនេះខ្ញុំប្រសិនបើអ្នកទាំងអស់គ្នាចង់បានព័ត៌មានលម្អិតបន្ថែមសូមចូលទៅស្ដាប់ podcast របស់នាងខ្ញុំ